យល់ដឹងពីដំណាំដូងប្រេងកម្ពុជានិងអត្ថប្រយោជន៍ដ៏លើសលប់របស់វាចំពោះសុខភាព ដូងប្រេងជារុក្ខជាតិដែលមានដុះនៅតំបន់ត្រូពិក ដូងប្រេងជាប្រភេទដំណាំឧស្សាហកម្មប្រើប្រាស់ជាវត្ថុធាតុដើមសម្រាប់ផលិតជាផលិតផលផ្សេងៗមានដូចជាប្រេងឆាប្រេងម៉ាស៊ីនសាប៊ូជាដើមប្រេងដូងត្រូវបាននាំយកមកដាំដុះដំបូងគេបង្អស់ដោយក្រុមហ៊ុន Mongrathi Group ដោយបានយកដូងប្រេងពីប្រទេសកូស្តារីកាមកដាំនៅក្នុងទឹកដីខេត្តព្រះសីហនុផលិតផលដូងប្រេងដែលគេចម្រាញ់ចេញពីផ្លែដូងប្រេងគឺសម្បូរទៅដោយវីតាមីន E និងសារធាតុប្រឆាំងអុកស៊ីតកម្មដែលមានអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់សុខភាពប្រេងដូងត្រូវបានគេប្រើដើម្បីការពារការខ្វះវីតាមីន A ជំងឺមហារីកជំងឺខួរក្បាលវ័យចំណាស់ព្យាបាលជំងឺគ្រុនចាញ់សម្ពាធឈាមឡើងខ្ពស់និងការពុលជាតិគីមីម្យ៉ាងទៀតប្រេងដូងត្រូវបានគេប្រើសម្រាប់ការសម្រកទម្ងន់និងការបង្កើនការរំលាយអាហាររបស់រាងកាយបានលោកបញ្ជាក់បណ្ឌិតយូសុហ្វបាស៊ីរ៉ុនជាប្រធានប្រតិបត្តិម៉ាឡេស៊ីបានចង្អុលបង្ហាញហេតុផល15យ៉ាងដែលគួរបញ្ចូលប្រេងដូងទៅក្នុងម្ហូបអាហារដើម្បីសុខភាពទី1ជាប្រភពនៃរបបអាហារដែលមានធម្មពលល្អបំផុតទី2ធ្វើឲ្យបេះដូងមានសុខភាពល្អទី3គ្មានជាតិកូលេស្តេរ៉ុលដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពទី4សម្បូរវីតាមីន E និងវីតាមីន A ទី5អាចរក្សាសីតុណ្ហភាពឲ្យនៅថេរទី6គ្មានជាតិខ្លាញ់ទី7ងាយស្រួលក្នុងការរំលាយនិងជាប្រភពដ៏ល្អសម្រាប់ធម្មពលទី8ជាប្រភពនៃអាស៊ីតលីណូលិកដ៏សំខាន់ទី9ជួយបង្កើនកូលេស្តេរ៉ុល HDL ដែលមានអត្ថប្រយោជន៍ដល់សុខភាពទី10ជាប្រភពដ៏សម្បូរបែបនៃវីតាមីន A ទី11ធ្វើឲ្យមានតុល្យភាពនៃអាស៊ីតខ្លាញ់ទី12មានសារធាតុប្រឆាំងនឹងជំងឺអុកស៊ីតកម្មដែលមានសក្តានុពលជួយបង្ការជំងឺដាច់សរសៃឈាមខួរក្បាលទី13អុកស៊ីតកម្មនៅក្នុងដូងប្រេងមានលក្ខណៈសម្បត្តិប្រឆាំងនឹងជំងឺមហារីកទី14ប្រសិទ្ធភាពអព្យាក្រឹតលើកូលេស្តេរ៉ុលក្នុងឈាមទី15អាចជួយទប់ស្កាត់នៅកង្វះវីតាមីន A